ដូងមួយប្រភេទនេះបើមានពូជក៏មិនហ៊ានយកមកលក់ដែរម៉ាណាដាំឡើង30ឆ្នាំតម្រាំចេញផ្លែ30ឆ្នាំចេញផ្លែដូចជាចំណាយពេល5ឆ្នាំមិនទុំហើយបើយើងយកកូនវាមកបដោះដូចជា5ទៅ7ឆ្នាំទៀតបានវាដោះចេញប្លកងាប់ហើយអានេះបើថាដាំហើយងាប់ទៅហ្មងគ្មានបានស៊ីដូងនេះទេប៉ុន្តែដូងនេះគេមិនមែនដាំសម្រាប់យកផ្លែលក់ទៅលើទីផ្សារអីទេលក្ខណៈដាំបែបចេញមកឲ្យសួនឲ្យភ្ញៀវទេសចរគេចូលមើលកត់ត្រាក្នុងប្រវត្តិសាស្ត្រនឹងឯងព្រោះនេះគេហៅដូងសមុទ្រហើយខ្ញុំទៅលេងសួននៅថៃខាងហ្គាយគេណែនាំមកប្រភេទដូងចេះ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 ចឹងណាហើយខ្ញុំឃើញក៏ចាប់អារម្មណ៍ខ្ញុំក៏យកមកប្រាប់បងប្អូនទៅប៉ុន្តែដល់ពេលរយៈពេលវាយូរចឹងខ្ញុំអើយខ្ជិលណាស់ទល់របស់នឹងឆ្ងាញ់ប៉ុណ្ណាគ្មានអារម្មណ៍ចង់រងចាំទេខ្ញុំមនុស្សមិនចូលចិត្តរងចាំស្រាប់ផងតែគ្រាន់តែខ្ញុំយកមកចែកម្លែកឲ្យបងប្អូនមើលអញ្ចឹងណាប្រភេទដូងសមុទ្រហ្នឹងហើយរយៈពេល30ឆ្នាំដាំហើយហ្មងតែបងប្អូនមើលលេងលេងទៅ